ជំរាបសួរបងប្អូនថ្ងៃនេះឃើញសពភាពម្លបងប្អូនប្រហែលជាដឹងហើយថ្ងៃនេះបានសម្លកកខ្មែរយើងទៀតហើយថ្ងៃនេះហ៎បន្លែមានគ្រប់មុខហើយនិយាយពីកូនស្រីកូនប្រុសខ្ញុំញាត់ឡើងពេញពេញជាព្រាក្បាលវីដេអូពិតជាលយមែនតេនហើយចំណែកសម្លកករបស់យើងខ្ញុំខ្សែផ្សំគ្រឿងហើយអស់ហើយបងប្អូនតែក្រួយថាខ្ញុំថតមើលម្ដងទៀតអញ្ចឹងណាបងប្អូនហើយក៏អត់មានត្រីដែងដែរខ្ញុំក៏ដាក់ត្រីទូទៅដោយសារអីត្រីដែងហ្នឹងអស់ហើយអត់បានទៅផ្សារគេដឹកលក់តាមផ្ទះហ្នឹងណាបងប្អូន ចឹងមានត្រីទុដាក់ត្រីទុជំនួសហ្មងទៅបងប្អូនអើយវាមិនអីទេត្រីដូចតែគ្នាហ្នឹងមកយើងយកទៅឆាហើយរួចទៅយើងក៏ដាក់អាខ្លាញ់ជ្រូកយើងហ្នឹងហើយយើងពងគ្រឿងពងគ្រុងហើយយើងក៏ដាក់ប្រហុកចឹងណាបងប្អូនខ្ញុំឆាខ្ញុំចូលចិត្តធ្វើអញ្ចឹងព្រោះអីអ្នកខ្លះគេដាក់ប្រហុកមុនអញ្ចឹងណាបើយើងដាក់ប្រហុកមុនព្រៀងចេញចំពុះហើយឥឡូវយើងចាប់ផ្ដើមដាក់សាច់ជ្រូកដាក់ត្រីយើងចូលទៅណាបងប្អូនណាចារួចហើយយើងកូរវាមកម្រុះងាស់វាឲ្យចេញអាទៀតឆ្អាបហ្នឹងចោលសិនហើយយើងក៏ដួសត្រីយើងហ្នឹងចេញដាក់ចានសិនទៅកាលណាយើងដាក់ត្រីចង្អស់មួយទឹកត្រីហ្នឹងវាលួយអញ្ចឹងណាបងប្អូនហើយរីឯបន្លែកកូរបស់យើងបងប្អូនអើយមានច្រើនមុខខ្លាំងមែនតែនចេះតែផ្សាយផ្សំចិត្តចិត្តផ្ទះការលហុងក៏ខ្ញុំមានដែរនិយាយផ្លែកូនខ្ញុំទិញអស់តែ1000ទេបងប្អូនណាចារីឯឆ្លឹកម្រុំតងលពៅហើយនឹងឆ្លឹកបាសសិតតដើបេះទេបងប្អូនទិញតែត្រីហើយសាច់ជ្រូកអស់តែ8000គាត់ថ្ងៃហ្នឹងចំណាយអស់តែ9000បានកកោយើងមួយឆ្នាំងហើយកកោរបស់យើងដាក់ឆ្កខ្មែរទៅសពន្ធភាពសម្លរត់តែមានជាតិបងប្អូនណាចាហើយរួចទៅយើងដាក់ទឹកយើងឆាបន្លែឆាអីហើយយើងចាប់ដាក់ត្រីយើងងាស់ចូលគ្នាតែម្ដងទៅបងប្អូនហើយយើងក៏ដួសចំពុះដួសអីនឹងចេញទៅកុំទុកវាអីចំពុះហ្នឹងអឺដួសវាឲ្យស្អាតអញ្ចឹងណាបងប្អូនហើយសម្លរបស់យើងងាស់ឲ្យលួយបន្លែបន្តិចទៅហើយយើងក៏អត់មានអីដែរដាក់បន្លែខៀវរបស់យើងទៅហើយញស្លកករបស់យើងបងប្អូនដាក់ស្លឹកម្រុំហ្នឹងគេថាជំនួយច្រើនណាស្លឹកម្រុំខ្ញុំចូលចិត្តខ្លាំងណាស្លឹកម្រុំហើយតបើស្លឹកបាសអត់ទៅដាក់ច្រើននេះហើយខ្ញុំក៏មានស្អំនេះបងប្អូនណាបងប្អូនខ្លះស្លកកអត់ដែលដាក់ឆ្អំតែចំពោះខ្ញុំដាក់ស្អំខ្លាំងឆ្ងាញ់ខ្លាំងណាស់បងប្អូនណាចាប្លែកមាត់ខ្លាំងមែនតែនសម្លកកដាក់ឆ្អំរបស់យើងណាឥឡូវសម្លកករបស់យើងឆ្អិនហើយបងប្អូនណាចាយើងក៏ចាប់ផ្ដើមហូបទៅថ្ងៃនេះជាថ្ងៃអាទិត្យរបស់យើងផងកូនស្រីកូនប្រុសរបស់ខ្ញុំគាត់អត់ទៅរៀនទេបានហូបបាយជុំគ្នាឆ្ងាញ់ខ្លាំងមែនទែនបងប្អូនអើយនិយាយពីកូនស្រីកូនប្រុសនឹងហៅចូលកាមេរ៉ាប្រមាអើយសែនប្រមាតម្រាំទៅហៅបានចូលអង្គុយហ្នឹងណាគាត់ថាគាត់អៀនខ្លាំងណាគាត់ចង់ចូលទេបើខាងនេះកូនប្រុសនេះអូកំពូលស្ដាច់ឲ្យអៀនហើយហើយចំពោះខ្ញុំបងប្អូនស្លកកខ្ញុំចូលចិត្តខាប់ខាប់បែបហ្នឹងខ្ញុំអត់ចូលរាវទេព្រោះអីធម្មតាស្លកកយើងហូបតែបន្លែហ្នឹងហើយស្លកកខ្ញុំលើបោះម៉ែខ្ញុំគាត់និយាយថាកូនណាបើកូនឯងយកប្រពន្ធប្រពន្ធណាចេះស្លកកហើយមិនខ្ជិលរឿងស្លកកកូនឯងយកទៅព្រោះស្លកកហ្នឹងបើនិយាយឲ្យជាប់ទៅគ្រឿងវាខ្លាំងច្រើនខ្លាំងមែនទែនសិតតែបុកសិតតែកច្រាំអញ្ចឹងណាបងប្អូនស្លតាពាំងអត់យូរដូចស្លកកទេបងប្អូនណាចាគាត់តែចង់និយាយប៉ុណ្ណឹងពាក្យចាស់បុរាណទេហើយបងប្អូនសូមបងប្អូនទៀតហើយបងប្អូនជួយធ្វើបានឃើញវីដេអូថ្ងៃហ្នឹងណាសូមជួយចុចតាមដានជួយខ្សៀបងប្អូនម្នាក់មួយម្នាក់មួយផងបងប្អូនក៏សូមអរគុណពីចម្ងាយទុកមុនមានតែម្រាមដៃ10អរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូបងប្អូនរហូតជម្រាបលា bye bye។